ឥឡូវនេះជូនព័ត៌មានទៅដល់អស់ប្រជាកសិករក្តៅក្តៅហើយសំខាន់សំខាន់បន្ទាន់តែម្ដងពុកម៉ែបងប្អូនណាប្រយ័ត្នជួបជនឆបោកបាទជនឆបោកជនដែលកំពុងតែបោកប្រាស់ពុកម៉ែបងប្អូនប្រជាកសិករអញ្ចឹងពុកម៉ែបងប្អូនមើលប្រភេទមេ G3 Plus ពុកម៉ែបងប្អូនស្គាល់ហើយទូទាំងប្រទេសកម្ពុជាធ្លាប់យកតែប្រើប្រាស់ស្គាល់ហើយនេះពុកម៉ែបងប្អូនប្រភេទមេ G3 Plus បាទប្រអប់คล้ายคล้ายប្រអប់คล้ายคล้ายអញ្ចឹងប្រអប់คล้ายคล้ายទាំងអស់បាទនេះបានប្រអប់ពិតប្រាកដអញ្ចឹងពុកម៉ែបងប្អូនពីមុនធ្លាប់បានដឹងពីគុណភាពដឹងពី បាទតម្លៃហ៎បាទបច្ចុប្បន្នណាអាវ៉ាន់คล้ายคล้ายនេះដែលយើងក្រុមហ៊ុននិងក្រុមការងារបានចាប់បាននេះគាត់លក់ធូរថ្លៃធូរថ្លៃទេគាត់បាទកូពីប្រអប់ធ្វើប៉ុន្តែធ្វើអត់ដូចទេយើងមើលមួយផ្លេតគាត់ថាដូចតែអត់ដូចទេពុកម៉ែបងប្អូនបណិតឲ្យជាក់បានដឹងថាវាអត់ដូចទេអញ្ចឹងយើងមើលត្រួសត្រាសកន្លែងនេះអាពិតវាអាសខាងលើពណ៌លឿងអាคล้ายคล้ายពណ៌សហើយអាកន្លែងនេះអកនិកនេះពាក្យរបស់យើងគឺត្រឹមត្រូវ100%ប៉ុន្តែអាអកនិកคล้ายคล้ายនេះគឺវា អត់គ្រប់ទេវាខ្វះអក្សរ N អញ្ចឹងវាខ្វះចន្លោះក្នុងការផលិតឲ្យបានត្រឹមត្រូវឲ្យដូចគ្នាណាអញ្ចឹងពុកម៉ែបងប្អូនបាទបញ្ជាក់ពុកម៉ែបងប្អូនកន្លែងនេះបាទប្រភេទមេជីទ្រីផ្លាស់ពិតប្រកបសុទ្ធ100%មិនតម្លៃធូរថ្លៃប៉ុន្មានទេតម្លៃសមរម្យប៉ុន្តែវាមិនមែនតម្លៃធូរថ្លៃដូចអាផលិតផលคล้ายៗដែលគេយកមកនេះគេយកមកដើម្បីអីគេដាក់អាផេះអង្កាមខ្មៅខ្មៅដូចស្តៀងនឹង G3 ផ្លាដែរអញ្ចឹងគេយកមកលក់ឲ្យបងប្អូនធូរថ្លៃធូរថ្លៃតែពុកម៉ែបងប្អូនយកតែប្រើប្រាស់គឺអត់បានទិន្នផលទេអញ្ចឹងពុកម៉ែបងប្អូនដើម្បីទិញឲ្យបានរបស់សុទ្ធត្រឹមត្រូវឆាតមកលើខលមកលើហើយពុកម៉ែបងប្អូនណាបាទធ្វើការប្រឹក្សាឲ្យបានត្រឹមត្រូវជាមួយអ្នកជំនាញហើយបាទឲ្យអ្នកជំនាញផ្ដល់យោបល់ថាតើប្រអប់មួយណាជាប្រអប់คล้ายៗតាមម្សៅបែបណាជាម្សៅคล้ายៗអញ្ចឹងខលមកលើឆាតមកលើដើម្បីទទួលបានព័ត៌មានពិសេសនេះហើយពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់គឺដឹងតែត្រឹមត្រូវ ចំណេញនឹងថវិកាចំណេញនឹងពេលវេលាកាត់បន្ថយទាំងការចំណាយហើយកើនទិន្នផលច្រើនជាងមុនហ្វេដង ឃើញឡើងតោនបានច្រើនជាងរាល់ឆ្នាំ ឡើង ពេញចិត្តបាទ ពី4តោនឡើងដល់7តោនមិនមែនតិចទេណាពុកម៉ែបងប្អូនអរ ស្រូវនេះគឺបងប្រើជាមួយជីសញ្ញាត្រាដើមឈើបងប្រើទាំងប្រភេទជីម្សៅលាយជាមួយជីគ្រាប់ជីគីមីហើយនៅពេលវគ្គបាច់ផ្ដាច់បងក៏បានយកជីទឹកបំពន់ដង្ហើមស្រូវជំនួយទៅលើគ្រាប់ស្រូវបង្កើនទម្ងន់អញ្ចឹងបងប្រើជាឈុតតែម្ដងណាបងណា បាទបាទបាទ បាទ បាទបាទចាំមើលលទ្ធផលចុងក្រោយ បាទបងបាទ ហើយខ្ញុំសូមផ្ដាំផ្ញើដល់បងប្អូនដែលមិនទាន់បានប្រើឥឡូវប្រើជីនេះទៅវាពិតជាល្អងុំបានយូរពិតកត់មែនព្រោះខ្ញុំធ្លាប់ប្រើហើយ ភូមិរូង បឹងខ្នា ឃុំបឹងខ្នា ស្រុកបាកាន ស្រុកបាកាន ខេត្ត ខេត្តពោធិ៍សាត់បាទហ្នឹងអឺគាត់ជាម្ចាស់ទឹកដីនៅទីនេះហើយគាត់ជាអ្នកប្រើប្រាស់ផ្ទាល់អញ្ចឹងដល់ពេលកើនទិន្នផលមានអារម្មណ៍ថា មានអារម្មណ៍ថាសប្បាយ សប្បាយ